ភ្លៀងធ្លាក់ខ្លាំងនៅតំបន់ហ្គាហ្សានាំមកនៅបញ្ហានិងภัยយ៉ន្តរាយថ្មីសម្រាប់ជោគវាសនាប្រជាជនប៉ាឡេស្ទីនភ្លៀងធ្លាក់យ៉ាងកំហុកនៅតំបន់ហ្គាហ្សាកាលពីថ្ងៃអង្គារទី14ខែវិច្ឆិកាបាននាំមកនៅក្តីបារម្ភនិងបញ្ហាប្រឈមថ្មីសម្រាប់ប្រជាជនប៉ាឡេស្ទីនដែលភៀសចរានគ្មានផ្ទះសំបាននិងរស់នៅក្នុងតង់បណ្ដោះអាសន្នបន្ទាប់ពីការទម្លាក់ស្រោចគ្រាប់បែកជាចរានសព្ទារបស់អ៊ីស្រាអែលលើតំបន់ដែលមានប្រជាជនប្រមាណជាង2លាននាក់មួយនេះ ការចាប់បាននៃរដូវវស្សានិងលັດតិភាពនៃការជន់លិចបានបងការភៀបភ័យខ្លាចថាប្រព័ន្ធលូនៃตำบลដែលមានប្រជាជនណែនណាន់តាន់តាប់ស្ទះលិចលង់ហើយជំងឺអាសនរកនិងរិច្រិលដាល់នៅឯជំរប់របស់អង្គការសហប្រជាជាតិនៅទីក្រុងចានយូនីសភូមិខាងត្បូងនៃตำบลកាសាភ្លៀងបាននាំមកនូវភាពសោកសៅសម្រាប់ជនភៀសខ្លួនខណៈពួកគេភញាក់ពីដំណេតដើម្បីស្វែងរកសម្ភារៈសម្លីបំពែដែលពួកគេបានសម្ងួតពេលយប់តែជាអកុសលត្រូវបានសើមដោយសារភ្លៀងធ្លាក់ លោកផាសា জুর ដែលស្វែងរកសុវត្ថិភាពនៅភៀកខੰងត្បូងបន្ទាប់ពីអ៊ីស្រាអែលបានចាប់ផ្តើមការវាយលុកយោធារបស់ទីក្រុង জের ុយសាឡឹមជាការសងសឹកទៅនឹងការលុកលុយកាលពីថ្ងៃទី7ខែតុលាដោយយុទ្ធជនហាម៉ាសបានលុកលុយអ៊ីស្រាអែលពីភៀកខੰងត្បូងបាននិយាយថាយើងនៅក្នុងផ្ទះដែលសាងសង់ពីបេតុងហើយឥឡូវនេះយើងស្ថិតនៅក្នុងតង់នៅហ្គាហ្សាគ្រណាត់នីឡុងតង់និងឈើនិងបន្ទប់ទល់នឹងទឹកចំនួនលិចទេ មនុស្សម្នាដេកលើអុតតើពួកគេត្រូវធ្វើអ្វីតើពួកគេនឹងទៅទីណាយ៉ាងណាជនភៀសខ្លួនទាំងកុមារស្ត្រីនិងមនុស្សចាស់នៅទីជម្រកកំពុងអតិថានសុំកំឲ្យភ្លៀងធ្លាក់ព្រោះវាពិបាកនិងវេទនាណាស់ពលគឺมันអាចពិបាកដំណីអំពីការជិះចាប់និងភាពសោកសៅរបស់ពួកគេបានទេជាតូតទៅនៅតំបន់ហ្គាហ្សានេះរដូវរងាអាចសើមនិងត្រជាក់ហើយជួនកាលតំបន់ជុំវិញត្រូវបានវាយប្រហារដោយគ្រោះទឹកជំនន់ អង្គការសុខភាពពិភពលោកឬហៅកាត់ថា WHO បានអះអាងកាលពីសប្តាហ៍មុនថាតំបន់កាហ្សាប្រឈមមុខនឹងការកើនឡើងហានិភ័យនៃការរីករាលដាលនៃជំងឺដោយសារការទម្លាក់គ្រាប់បែកតាមអាកាសរបស់អ៊ីស hey. ្រាអែលបានរំខានដល់ប្រព័ន្ធសុខាភិបាលលទ្ធភាពប្រើប្រាស់ទឹកស្អាតមានកម្រិតនិងបណ្ដាលឲ្យមានមនុស្សកកក្នុងក្នុងជំងឺបញ្ហានេះបានបង្ហាញពីការព្រួយបារម្ភជាខ្លាំងកាលពីថ្ងៃអង្គារទី14ខែវិច្ឆិកា អំពីលັດតិភាពនៃផ្្លៀងដែលបណ្ដាលឲ្យមាននូវទឹកជំនន់ហូលិកប្រព័ន្ធលូចំពេលដែលប្រព័ន្ធលូត្រូវបានបំផ្លាញស្រាប់ទន្ទឹមគ្នានេះអ្នកណនពាករបស់អង្គការសុខភាពពិភពលោកលោកស្រី Margaret Harris បាននិយាយនៅក្នុងទីក្រុង Geneva ថាជំងឺរាករូសបានផ្ទុះរួចហើយលោកស្រីបាននិយាយថាមានករណីច្រើនជាង30,000ករណីខណៈ WHO ជាធម្មតារំពឹងថានឹងមានត្រឹមតែ2,000ករណីប៉ុណ្ណោះ លើពីនេះលោកស្រីបាននិយាយថាយើងបានទទួលការខិតខំកោដកម្មហេដ្ឋារចនាសម្ព័ន្ធយ៉ាងច្រើនយើងខ្វះទឹកស្អាតយើងមានមនុស្សកក្ដិខ្លាំងខាងនេះជាហេតុផលមួយទៀតដែលយើងកំពុងអំពាវនាវឲ្យមានបដជួយបាននៅពេលនេះលោកអាមេតបារ៉ាំ ដែលជាអ្នកនាំពាក្យក្រុមប្រឹក្សាជំនួយខ្លួន নরওয়ে សបាននិយាយថាការចាប់ផ្ដើមនៃរដូវវស្សានេះអាចសម្គាល់បានថានេះជាសប្តាហ៍ដ៏វេទនានិងលំបាកបំផុតនៅកាសាចាប់តាំងពីប្រទេសអ៊ីស្រាអែលប្រកាសកំតិចក្រុមហាម៉ាស់ឲ្យคลាយទៅជាភេរវករនោះលោកបានបន្តថាភ្លៀងធ្លាក់ខ្លាំងនិងនាំຕົកបន្តាំទៀតសម្រាប់មនុស្សនិងរាជរងក្រុមជួយសង្គ្រោះវាកាន់តែពិបាកនៅក្នុងការជួយសង្គ្រោះមនុស្ស ដែលជាប់កាំងនៅក្រោមគំនោបបាក់បែកឬកប់នៅក្រោមសាកសពអាកាគណៈបញ្ហាទាំងអស់នេះកើតឡើងចាប់ពេលមានការទម្លាក់ក្របបែកអត់ជប់ឈោនឹងក្រុមមន្ត្រីកងវាសប្រេងអិនធនៈសូមរំលឹកថាអ៊ីស្រាអែល បានបញ្ញាធាននឹងលុបបំបត្តិក្រុមហាម៉ាស់ចេញពីផែនដីបន្ទាប់ពីការវាយប្រហារដោយក្រុមហាម៉ាស់កាលពីថ្ងៃទី7ដុល្លារដែលបានសំឡាប់មនុស្សជាង1200នាក់និងប្រហែល240នាក់ផ្សេងទៀតត្រូវបានចាប់ពង្រត់ជាចំណាត់ខ្មាំងបន្ទាយមន្ត្រីប៉ាតនៅតំបន់ហ្គាហ្សារបស់ហាម៉ាស់បានអះអាងថាមនុស្សជាង11000នាក់ត្រូវបានសំឡាប់ក្នុងការវាយប្រហាររបស់អ៊ីស្រាអែលចាប់តាំងពីទីក្រុងហ្សេរុយសាឡឹមប្រកាសសងសឹកលើក្រុមហាម៉ាស់